លេងទីទួយអូក៏ខឹងបងដែរតកតតកតតកត តែអាមិញខុសបច្ចេកទេសហ្នឹងវាមែនតែនមែន ជួយមែនតើអត់ដឹងឯមកតែតែនឹងចាំមិនជួយមែនតើណាយើងឲ្យជួជួយ ខ្ញុំខ្លាចដូចចម្រៀងគេជ្រៀងយប់ស្ងាត់នៅផ្ទះព្រមចេញរកស៊ី ផ្ទះព្រមចេញរកស៊ី ខ្ញុំនេះមកស្តាអីសុំស្វាយស្វាយមក សាននៅ ហ៎ សាននៅ នៅបាត់ហើយ អត់ដឹងដែរដឹងមកតែយក នោះឯងហើយហើយខ្ញុំមកតែ មុខបែបនេះ ញាក់ញាក់ ហើយខ្ញុំមកទៀត អីគេហ្នឹងមិនដឹងខ្លួនមកធ្វើអីគេចោះ អូឯងលេងតែម៉ាក់ម៉ាក់ហ្នឹងមើលមើលមើលនេះមើលភ្នែកនេះអត់បានដេកទេអូឯងលេងតែម៉ាក់ម៉ាក់ហ្នឹងខ្ញុំងាប់ គាត់អត់ឲ្យយើងជប់ទៅ អីហ្នឹងដឹងអត់ថាមកធ្វើអីគេ ថ្ងៃហ្នឹងមកហើយមកធ្វើអីទេ ចាំមកមក outfit ឲ្យហត់មក ចុះចាំការដូចលោកមុនថាយើងមកធ្វើអីគេ ងអា reaction រឿងហ្នឹងទៀត ទៀត ឥឡូវយើងមកធ្វើ reaction ទៅលើ Phoenix Film របស់យើងដែលយើងទៅចេញ អហ៎ អូន ហើយឥឡូវហ្នឹងសូមឲ្យណែនាំខ្លួនម្នាក់មួយម្នាក់មួយមកទាំងឈ្មោះគាត់ហើយជាមួយហេចាំតិចទៀតចាំប្រាប់ អូខេ ជិះណែនាំឈ្មោះនៅទុនទីណាបើអត់ដឹងហ៎ អើតើប្រាប់ឲ្យហើយក៏បានដែររឿងកន្ទប់404របស់យើងទៅផុសលើ page ថ្មីថ្មីយើងណា អារឿងអត់បានដេកហ៎ រឿងយប់ តើឥឡូវណែនាំណែនាំខ្លួនឈ្មោះពិតហើយជាមួយនឹងឈ្មោះក្នុងរឿងហ្នឹងទាំងអស់គ្នាបាទ អាថ្ងៃថតហ្នឹងក៏មិនបានដេកអាមក reaction ហ្នឹងហត់អត់បានដេកទេ មិនជួយរបស់ពិតណាអូន ណែនាំខ្លួន ជួយបងអឺខ្ញុំបាទឈ្មោះផនផាណាហើយអឺជាតួឯកវិញ្ញាណនៅក្នុងរឿង404ហ្នឹងដល់វិញ្ញាណហ្នឹងអីវាថា ទូស្មោត តួខ្មោច ថ្ងៃអង្គុយចិត្ត ខ្ញុំខ្ញុំដូណាត់តួអង្គហ្នឹងក្មួយម្ចាស់ផ្ទះឈ្មោះអាតុង ញ៉ា ហើយមើលតែភ្នែកទៅដឹងថាអត់ដេក ធ្វើស្អីយំ ដេកអីបន្ទប់ បើកាសខ្ញុំបាត់ទេម្នាក់ឯងហ៎អខ្ញុំជីវោតួអត់មានអត់មានឈ្មោះទេ តួ គេឲ្យចេញដេកម៉ាស៊ីនហ្នឹងទៅគេហៅមកដែរខ្ញុំមិនយល់ក៏មានស្រាប់ហើយ អូខេអឺសួស្តីអ្នកគ្នាខ្ញុំប៊ុនថេងហើយក្នុងរឿងបន្ទប់404នេះខ្ញុំមានម៉ាស៊ីនដែរម៉ាស៊ីនបើកក្បាលហ្មងបើកខ្វប់ឃើញហ្មងតួប្តីពីនេះប្តីពុនពងដេកដេកខ្មោចលង ដៃពូនៅក្រៅហើយនៅក្នុងទៀតត្រូវ ណា យកឲ្យមុខចឹងហ៎ អឺ អូខេ អឺមួយទៀតថ្ងៃហ្នឹងបាត់តួឯក ដែរមើល តួឯកថ្ងៃនេះសាលវល់ អូ វល់ នេះពួកស្មងនេះពួកតមកដាក់ពីតយហើយហ្មង អេនេះមិនវិដេនេះស្វឹងអូន ដៃឈុល បីតយ តួឯកតួឯកថ្ងៃហ្នឹងជាប់រវល់ហើយហើយតួស្រីមួយទៀតក៏រវល់ដូចគ្នាប៉ុន្តែតួស្រីហ្នឹងលាក់សិនតិចទៀតចាំប្រាប់តាមក្រោយទៀត ឮថាតួស្រីអ អេ ឺមានអីត្រូវសោបស៊ីនបន្ទាប់ អញចាំមើលសិនឥឡូវតើយើងទៅមើលសិន សិនតែមើលសិនមើលស៊ីអញ្ចឹងកុំឲ្យខាត់ពេលយូរយើងទៅមើលរឿងរបស់គ្នាហ្មងយើងអូខេអូខេតោះតោះ ចូលបាយឆាក់ អី ក្បាត់ដៃគោម្ដងចង់ចាក់គេ បាទមើលបងក្នុងផ្លូវល្អខ្លះមកបង នៅស្លេកតែគេយំ ដេកដេកដេកមានសលេងចូលមកគៀកជាតិអញ្ចឹងឆ្កល់ងើបមើល អាយ៉ាទូធំទូធំវាចេញតែក្បាលតិចតិចចឹងឯង សម័យមើល មិនកាត់អីហ្នឹងមកសាច់អីយកប្រឡប់ហ្នឹងផ្អើគេអស់ហើយ អើយ សុក អីយ៉ាណាហ៊ានទៅក្រោយខ្នងហ្នឹង អូ អូឆ្កែលួយ ខ្លាយខ្លាយ បន្ទប់404គ្រឹងគ្រឹងអាយ៉ាឆេងម៉ូតអាយ៉ា ឈៀងតួឯកយើង ស្ដាយថ្ងៃនេះក៏បានមក ផល សួស្តីបងអឺខ្ញុំខលចេញពីខាងក្រុមហ៊ុនរកផ្ទះជួលដែលបងតាក់ទងតាម Telegram មកបងឥឡូវនេះខ្ញុំក៏បានបន្ទប់ល្អមួយហើយវានៅម្ដុំផ្លូវពេទ្យ12តម្លៃក៏ពិសេសដែរបង អូល្អបងបងខ្ញុំអាចទៅមើលថ្ងៃហ្នឹងបានទេបង សុំទៅថ្ងៃស្អែកវិញបានទេបងអឺព្រោះឯខាងបងចូលជួបភ្ញៀវផ្សេងទៅមើលផ្ទះឯកន្លែងផ្សេងអស់ហើយហ្នឹងបងជាស្រ័យផងបង អូអត់អីទេបងខ្ញុំទៅមើលខ្លួនឯងក៏បានដែរបងឯងតម្លាក់ទៅ location ហើយលេខម្ចាស់ផ្ទះខ្ញុំមកបានទេបង អត់ការទេបង មានអីមិនកើតបងហើយខ្ញុំមិនទៅស៊ីស៊ូមួយម្ចាស់ផ្ទះទេបង អ្នកខោមកដឹងមុនហើយថាផ្ទះហ្នឹងមានរឿងអីហ៎ ឥឡូវចេះបងអឺដោយសារខាងបងអត់ទាន់បាន pin location ណាបងអញ្ចឹងបងអាចយកលេខចាំផ្ទះតាក់ទងទៅគាត់មកមិនដែរបង បាទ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 បានបងបានហ្នឹងហើយអឺខ្ញុំអាចចូលរើនៅថ្ងៃនេះបានទេបង អឺបងអាចនិយាយមួយម្ចាស់ផ្ទះ អូ ស្ងន់ណាស់ណាទៅមិនយ៉ាង ក្រឹប ចុះ អូ អូ អៃដល់ នៅក្រៅក៏ខ្មៅក្នុងក៏ខ្មៅទៀតណាណែណា ចុះបើមិនបានដេញហ្នឹងហើយគេមកគេថាថាទៅទៀតនឹងមានអ្នកមកតុបជួបងមកមកតុបជួអីបានច្រើនដែរ អូថាទៅថ្ងៃហ្នឹងហើយដោយសារតែខ្ញុំគេងនៅ office មួយអាទិត្យហ្នឹង ច្បាស់ហើយចូលថ្ងៃហ្នឹង ខ្ញុំច្បាស់ថាពេលទីសោបទូមកបង ស្អុយមក អត់ទេអត់ទេតែពេលពេលពេលហ្នឹងពេលហ្នឹងអៀនណា អឺ នេះយកនេះគេ អៀនមែនណាមើលមើលចិត្តគ្នាអៀនណា ចុះបើស៊ីនហ្នឹងឡំប៉ះមកហ្នឹងមែនហ្នឹង ឃើញយន់តែយន់សេរីសួស្ដីបងណែមិនខ្ញុំមកកាត់ខ្មោចទេ ស្ដីតា ញ៉ាំគូបោយ ណាងគូម៉ៅណាយន់តែទូស្ដី គឺ នេះ មើលតែបន្ទប់ លយណាលយ មើលតែបន្ទប់តែហ្នឹង ផ្ទះសួរ ទប់ទៅចា ជាក់សួរ ចាក់តែក្រៅដែរ ខ្ចោលមកវីវ តម្លៃ40ដុល្លារ ថ្លៃសំរុំទៀត ប្រើម៉ានក៏លុយតាមហ្នឹង ភ្លើងប្រើម៉ានគឺលុយតាមហ្នឹងទៀតថ្លៃថោក សងទៅអត់មានអ្នកនៅផងតែ40ដុល្លារមែន មែនទេបង40ដុល្លារនៅបានឃើញពីនេះ មានណាបងខ្ញុំ នៅពីនេះ នៅគុំសាហាវតែនៅគុំ ហ្នឹងហើយបងចង់អត់សិនទៅលុយកាក់ចាំអត់ដល់ក៏បានដែរអរគុណជំរាបលាបង ចាំការរត់ តែមិនដឹងពោមុនហ្នឹងយើ ហើយចុះបើម្ចាស់ផ្ទះនៅហ្នឹងហើយខ្ញុំដាក់ ឥឡូវបកស្រាយនៅហ្នឹងទីចឹង ហើយចុះបើខ្ញុំខ្ញុំខ្ញុំមិនម្ចាស់ផ្ទះក្មួយម្ចាស់ផ្ទះ អឺ អញ្ចឹងអាម្ចាស់ផ្ទះហ្នឹងយើងដឹងថាបន្ទប់ហ្នឹងមិនតែគេមកជួណាតែប្រាប់ថាបន្ទប់ហ្នឹងមានចេះចេះមកជួជួ អឺ ហ្នឹង តែគ្រាន់គ្រាន់តែណែនាំឲ្យពុប បើយើងដឹងថាយើងយើងឲ្យ ទៅទៅ យើងធ្លាប់ដែរ អាផ្នែកខ្មៅហ្នឹងខ្មៅដោយសារមកលោឬក៏អត់បានដេក ហ្នឹងអាតាំងពីរ អូតាមពី តែតែហ្នឹងទៀតទៀត អូនេះ អឺខ្វះតែទៀតត ទេបាទចឹង តាំងទីយើង នេះម្លងចន្ទីយើង បានតាក់តាក់ទៅចឹងនេះ នេះបត់ឈៀវឈៀវ ឆេងមុខ អូ អញ្ចឹង ចាប់ដើមលេងតាំងថ្ងៃទី1ហ្មង ចង់ អី ចង់និយាយថាបន្ទប់ហ្នឹងអត់ចាំបាច់ឲ្យនៅយូរទេ គេមកស្វាគមន៍ លេងតាំងថ្ងៃដំបូង អានេះតែចូលសាច់ចូលតែបានកន្លះម៉ោងនេះមើលទៅ ពងហឺហឺហឺគោះទ្វារអលេងហ่า ចូលលេងចិត្តលេងតាំងដំបូងក៏ដែរ ក្រឹប Hello baby ងឺ គេណា នៅពងចាំឯងទេមកណា ណែញ៉ាំអីនៅដល់ប៉ុណ្ណេះណានេះ ញ៉ាំហើយ គេមាន baby skip ហ្នឹងដូច ទៅអត់មាន ដូចសាច់ច្បងយើង វាអត់មាន baby ទេទោះតែណាក៏អត់សូវខ្លាចខ្លាច ចាំស្អែកចាំរៀបត និយាយចឹងបងគេឲ្យនិយាយចឹងនៅកន្លែងថ្មីឯងនិយាយរឿងខ្មោចហ្នឹងកុំលេងចាំពេកបានហើយអូនគេថ្ងៃឆាប់គេងណា អូ OK OK អូគាត់លេងលេង តាមពិតណា ចាំមក តាមពិតលោកសង្សារសង្សារគាត់មុនគាត់ទៀត តាមពិតតាមពិតអ្នកអ្នកអ្នកមើលអាចនឹងអត់យល់ថាហេតុអីបាននិយាយថោសុកបានទៅនិយាយថាមិនកុំនិយាយរឿងហ្នឹងតាមពិតកន្លែងហ្នឹងគេចង់លាក់ថាតាមពិតកន្លែងហ្នឹងអ្នកដែលនិយាយជាមួយហង្សាគឺខ្មោចហ្នឹងមិនមែនតួប្រុសហ្នឹងទេគឺខ្មោចជាអ្នកនិយាយ ខ្មោច និយាយលើទៅបានដល់តួប្រុសឆ្ងល់ហ្នឹងបាននិយាយផងតែមិនបានទៅទៅជាអញ្ចឹង អត់បានយើងខ្មោចផង ក្លំខ្លួន ហ្នឹងហើយចង់បន្លំខ្លួននិយាយហ៊ុនហ្នឹងហ្នឹងថាបន្ទប់នេះមិនបាច់យូរទេមើលប ចូលភ្លាមលេងផ្លែតបាទ ចូលភ្លាមលេងភ្លាមអត់ចាំយូរទេ ហើយមានបញ្ចូលជាងនឹងទៀតតែមើលទៀតតើ តោះ តោះតែមើលទៀតមើលទៀត វាបែបណាទៀតទៅចាំមើល ខ្ញុំចាប់បានឆ្ងល់ជួយអាបាននិយាយហងខ្វាច់ស្លេងជុំមកហើយ ណានេះណាបងហើយមានចូលបន្ទប់ខ្ញុំបាន អេ យំគេធ្វើបាបចិត្តពេក អឺ ចេញមកក្រៅមក អូយល់សពសោះណា ថ្ងៃទី1សាច់លេងយល់សពចឹងប្រយ យល់សពតែបែបមែនតើយល់ អឺ ដូចមែនតើមែន ដូចមែនតើមែនទុក បន្ទប់នេះមានខ្មោចទេហ្នឹង យ៉ា អត់ដែរគិតច្រើនពេក ហ្នឹងតង់ទី1ដែរ សំមែនណាបងលុយមេ ខ្មោចវាសុំងំអ្នកចាក់ផ្ទះមកសងហ្នឹងតា ហើយបើចូលនៅផ្ទះគេ2ថ្ងៃហ៎ តាមមានអីណា អត់បងលុយគេផងមកទី ស្លៀកថងភ្នែកហ្នឹងហ្មង ចុយ យ៉ាសោចទៀត សលេងក្មេងសោចចឹងមកបន្ទប់ហ្នឹងមិនមែនមានតែមួយទេ នេះគ្មានសោចទេ ជឿជឿហ៊ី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 វាសៀវ អើយកមែនណា អូក៏ ដល់ដល់ការទៀត អឺ ចេះកាចេះតែខ្លាផងមើល យ៉ាងហើយគាត់ photographer យ៉ាងហើយបានដេកពួន តិចតួចអូក៏ខាងបងដែរតកតតកត អូយ៉ាឈឺហើយមើល មើលសុំ script ឡើងមិនទេមើល តែថាហ្នឹងជាង និយាយតែមកជាងតែមក ជាងអត់សម្ដេចខ្លួនឯងដែរ អីគេអីគេថាម៉េចមើល លេងទីទួយអូក៏ខឹងបងដែរតកតតកតតកតមកឡើយអត់សម្ដេចខ្លួនឯង ខ្មោចនេះខ្មោចខ្មោច ពេលហ្នឹងអានស្គ្រីបអារម្មណ៍សើចខ្លួនឯងដែរ ខ្មោចជន់ត្រេនខ្មោចជន់ត្រេនហើយហើយតោះ ហើយតែប៉ុនចូលសម្បត្តិនេះ យល់សពរហូត ចម្លែកមែន 2ថ្ងៃហើយ យល់សពដូចមែនតើ តែបងជួយមកប្រាប់បងចឹងដែរមានម្នាក់គាត់ចឹងមែន ណាគេលើតាមយល់សពក៏គេបានផ្ទាល់ នេះឃើញណាអូមែនឃើញក្នុងយល់សព បងឯងច្បាស់ក្នុងចិត្តថាបន្ទប់ណាមានខ្មោច ច្បាស់ អត់មានអត់មានណាមានទេ 404ទៀតហើយ អីគេ404ហ៎ លេងសុយ សុយ ខ្ញុំមិននៅតែពី3យប់សោះវាសពចម្លែកចម្លែកដល់ហើយបង អាហ្នឹងអត់តាំងទី1 ភាសាលឺនិយាយអាហ្នឹងថាតាំងទី1នៅត្រមនៅទៀតណា ចុំលើអត់មានឡៃដេកដេកស្ទូឌីយោ អត់ណាបានទប់ថ្លៃធំរុំប៉ុណ្ណឹងហើយមានតែខ្មោចទីហ្នឹង ពេកហ្នឹងហ៎ អានេះបើបងវិញលេងតែម៉ាក់ម៉ាក់ហ្នឹងដេកកើតបងនោះតែពុកម៉ាក់ អូពូ អូនោះ អីអាស្បូមកប៉ែល មកប៉ែល អូ បូ ម្ចាស់ sponsor យើងដែរថានេះមេប៉ែលស្បូកក់សក់ហើយនឹងបន្ទុន ចិត្តតក់ តុនលៀនពណ៌ទៀតកណ្ដាលតុនដែរ អាអប់ហ្នឹងតក់ស្រួលក៏បាន អូខេយើងទៅតតោះ យ៉ាជើងតទៀតហើយមក ជើងតหน่อย យ៉ាចេះបានមក ចេះចេះ មានទូរស័ព្ទលេងមែន ฉันลืมทำไม ងឯងទៅឈោបន្ទប់គេលេទឹកមាត់លើទឹកមាត់ហ្នឹងចង់ស៊ីគេ នេះស្អីស្រួលនេះអង្គុយក្បែរខ្ញុំនេះ ខ្លាចស្អីឡើងហ្មងណា ស្រីនេះសើមានគ្រប់ទាំងអស់ អីបងឯងមករីឆាវឆាវតកតាជប់នោះមក ខ្ញុំឈរនៅមុខតុកឯងគោះចង់បាក់ដៃហើយតែលើតុកឯងយំខ្ញុំចាក់យកមកដែរ ជុំស្អីគេខ្ញុំនៅមួយទឹកឡើយនោះហើយបងឯងមានការទៅ អត់មានអីបងគ្រាន់តែអីខ្ញុំមកប្រាប់ គេរងឈៀងឆ្លើយឆ្លងគ្នានេះ សារគេតតង់ឈរនៅផ្លូវមុខហ្នឹងណា គេដាច់ភ្លើង ដាច់ភ្លើង ចាំបាននេះឈៀងបាញ់ហ្នឹងតង់អ្នកជ្រាឬក៏ខ្មោច ខ្មោចអត់ខ្ញុំទេ តែដល់ពេលចេញមកឃើញតង់ ដល់ពេលជ្រៀងហ្នឹងគេលើសលេងយំខ្ញុំលើសលេងយំហ្នឹងខ្ញុំគោះស្វាចូលទៅ យប់នេះប្រហែលបានខនិយាយបាយបានយូរឯង ហាម៉ាក់ណៃកើតអីគេ ម៉ាក់ក៏ពោចំណៃហ្នឹងហ៎បងហើយបាយនៅណាហ្នឹងឮសលេងអ៊ូអមែន អ៊ូអមរង អ្នកឯងសតមើល តែឯង អ៊ូអណាបងនៅម្នាក់ឯងនោះ បានឯងបងអត់ដល់ពេទ្យឯងបាយកុំភ្លេចទៅឲ្យញ៉ាំផងណា អោពីគេនោះអូ ចុងធំ ចុងធំហ៎ ស្អម thế mình chụp ណា ហើយបានចោលហ៎ ណាអេឆ្ងល់ថៃមិនចប់ណោះ គេបើនឹងអង្គុយអង្គុយជើដល់ហ៊ានដល់ប៉ះពោះគាត់ណាខ្លាច អឺ គាត់ តាច់ចុងមែនតើ ខ្លាចធ្ងន់ ទៅតួយើងស្គមអ្នកនេះយើងមិនណយ បង យ៉ាងនេះមានមកវគ្គមានតួយើងដែរ មែនអញ្ចឹងបានពីរស៊ីនណា តា មកទីឡងដល់វាយប់ដំបងទេ នេះ ណែនេះគៀនគៀនខាងក្រោយហ្នឹងបាទ ឯងចេះក្រោយក្រោយចឹងហ៎ អាឡងដល់វាយប់ទៅទីយប់ដំបងមានឡងជួយហ្នឹងតង់ទី1មិនលឺយើងតង់ទី1អត់គេសម្រាយគេហត់ហើយទូសិនអាតង់ទី1ជាមួយតង់ទីទៀតឡើងវាបែបណា យ៉ា ទូស្អី អូនស្រីអ្នកចិត្តខាង តែតួតួស្រីនេះបើតាមខ្ញុំដឹងគាត់អាចមានញៀនណាអាចមើលផ្នែកគាត់អាចមើលឃើញ អូ ព្រោះយើងមើលតាមតាំងមុខគាត់ អូ នេះ មើលឃើញអីពងតាម ហ្នឹងហើយតាមខ្ញុំគិតណាគាត់អាចគាត់អាចមានញៀនគាត់អាចមាននិស័យភ្នែកអីចឹង គេបាក់សឹបប្រយពេលខ្លះយន្តដាក់អរិយជនគេថា ហ្នឹង ឈឺអត់ តែតែតែសង្សារទេតាមមើល ហៅឡូណាគេហ្នឹងខលមកសង្សារ អេ អី ខ្លាចឡើយ ចេះឯងណាគេ មកឡងឲ្យសង្សារក្បត់ទៀត តែទៅផលនៅលើ អឺណាមិនខឹងថាបងបងខឹង បងបងជីទៅរកតែសង្សារបងបានហើយ ចូលដល់មុខហ្នឹង គឺអញ្ចឹងនិស្ស័យទាំងអស់ដែលមិនស្មោះត្រង់នឹងយើងទេ អឺ ពិភពលោកមួយនេះពុំពេញទៅដោយភាពជឿជាក់មនុស្សស្មោះត្រង់តែទទួលបានទរណកម្ម មនុស្សស្មោះត្រង់តែតែទទួលបានទរណកម្ម ជីវិតមួយនេះវាមិនសមនឹងមានទេជីវិតមួយនេះមិនមែនជារបស់យើងទេ នៅទៅអីងំមកទៅ មកនេះចូលចយតួឯងយើងទៅស្លាប់ដល់ ជីវិតមិនសិន នេះបើយើងអាចគិតថា នឹងវាបាក់ទឹកចិត្ត តែតួខ្មោចហ្នឹងអាចនៅនឹងយូរយូរប៉ុន្តែតួនេះមកអាចនឹងយកតួហ្នឹងនៅជំនួសកន្លែងហ្នឹងដើម្បីវាចេញទៅជាហ្នឹងហ្នឹង វាកបកប ចាំមិនគេថាមានរឿងអីមើលឲ្យធ្វើចិត្តឲ្យរឹងមាំ អឺអឺ វានាំអឺ បញ្ចប់វាទៅ ជិនแล้วហ៎បញ្ចប់វាហ្មង បញ្ចប់វាទៅ នេះដូចវានាំញ បញ្ចប់វាទៅបញ្ចប់វាទៅ អូខ្ញុំសុំទោសមិនខុសចែកទេវាអាចនឹងមកលេងអញ្ចឹងណាសាយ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 តែ ចាំបានអត់ហើយ សាយសាយសាយអេអេយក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 គោលយកយកយក យកគោលលនទេ យកយកយកគោលលនទេអូ យ៉ា ដែរដែរហើយកូនកើតអីនឹងដែរ ក្រឹប យល់សពស ទៀតអញ អា ចេញបោកតែយល់សពទេទៀត តែអានេះដូចបញ្ជាក់រឿងមួយរបៀបអឺគាត់ផុងខ្លួនរត់ស្លាប់ខ្លួនតែមានអ្នកមានគុណគាត់មកដាស់ស្មារតីគាត់ទៅព្រោះឡើងវិញ ចឹងពីនឹងថែសារ អី គាត់យល់សពប៉ុន្តែសកម្មភាពវាវាដូច ពិត មែនតើ គាត់ថាមិនយល់សពទេយល់សពទេប៉ុន្តែ action របស់គាត់អាក្អីហ្នឹងវាជាក់ស្ដែងដូចតែពេលគាត់យល់សពអញ្ចឹងខ្ញុំគាត់ឆ្ងល់ថាហេតុអីបានតាំងពីដំបូងហ៎ហេតុអីបានយល់សពដោយការពិតមែនអានេះគាត់តែព្យាយាមគាត់កាន់តែយល់ច្បាស់ទៀតហ្នឹងវាប្រហែលជាយល់សពផងការពិតផងតាមខ្ញុំនឹកឃើញពីបែបហ្នឹងព្រោះយាយវាចាស់យើងជើងកមានទៅយកក្អីជន់ដែរតែខ្ញុំយល់សពជន់ហើយថាហេតុអីបានងើបឡើងឃើញអាក្អីនៅតែដែរអញ្ចឹងវាអាចមានរឿងច្រើនទៅមុខទៀតអាហ្នឹង អាហ្នឹងតាមឲ្យអ្នកទស្សនាគាត់គិតខ្លួនឯងណា នឹងមានរឿងទៅក្រោយច្រើនទៀត តោះ សំបីតែតេហ្នឹងក៏ក៏ខ្ញុំយល់សពតែតាមពិតអាខ្ញុំយល់សពហ្នឹងសង្សារគាត់អត់ទេ អឺ ក៏ស្អីយល់សពទាំងអស់ អានេះដូចដេកលក់ចោលសង្សារសង្សារមីសេកមកចាំមួយលាននេះអត់ឃើញ ស្អី ជួននេះ វានេះវាវាបែកតាពេលកខទៅ តែណាព្រោះមែនតើអត់លេងណាព្រោះ ចុយយ៉ា អូហើយមកទៀត អ្នកនឹងមក កាមេរ៉ាមែនជួយចាប់កាមេរ៉ាមែនជួយចាប់ជួយចាប់មែនតើណាព្រោះមែនតើណាអត់ដេកចោលព្រោះមែនតើព្រោះមែនតើ អូ អឺតាមពិតនៅចង់បញ្ចប់មិញឃើញឃើញឃើញតួតួស្រីបបើគូទ្វាតាមពិតរឿងហ្នឹងវាមានតទៀតមានភាពពីរទៀតរឿងហ្នឹងហ្នឹងព្រោះ អូ ហ្នឹងហើយរឿងហ្នឹងអាចអាចអឺតួស្រីហ្នឹងវគ្គ2អាចជាងលេចធ្លោតិចព្រោះហេតុអីជាតួអង្គម្នាក់ដែលអាចមើលឃើញវិញ្ញាណហ្នឹងអញ្ចឹងរឿងមានរឿងច្រើនតទៅមុខទៀតអាចនឹងវគ្គ2រត់ទៅល្អមើលជាងហ្នឹងទៀត និយាយថា ណែទី3 នេះវគ្គមួយយើងយើងពិបាកវគ្គខ្លះអាចគ្នាយើងអ្នកទស្សនាអាចពិបាកនឹងយល់តិចប៉ុន្តែនៅវគ្គ2ហ្នឹងអាចនិយាយទៅអាចសម្រាយឬក៏បង្ហាញបោះក្បាយហ្មងនៅវគ្គ2ទាំងអស់រឿង អានេះគ្រាន់តែចងជាចម្ងល់ជាច្រើន ហ្នឹងហើយនេះគ្រាន់តែ អ្នកមើលគេឆ្ងល់ឲ្យច្រើនដែរជាមើលវគ្គ2នឹង release វាមកថាវាមានតាមហេតុវាបែបបែបបែបអញ្ចឹង ហ្នឹងល្អបំផុតរងចាំមើលទស្សនាវគ្គ2 បើចង់ដល់ អញ្ចឹងល្អហ្មងតានេះអញ្ចឹងវីដេអូ reaction យើងមាន ចប់ហ่ะ មានតែប៉ុណ្ណឹង ចប់ហើយ ចប់ហើយ វគ្គ2ទៀតអឺចាំមើលវគ្គ2វគ្គ2បើវា release ជិតចេញហើយ ពីបានអាស៊ីនលាក់ប្រហែលទីបញ្ចេញមកទាំងអស់ពីទាំងអស់ នេះបងបងកំពុងតែសង្កេតមើលតួស្រីយើងនេះ គាត់ដឹងថាគាត់ដងរឿងអី ហ្នឹងហើយ គាត់ព្រោះគាត់គាត់មើលឃើញអាចអាចអាចថាពេលដើរណាពេលតួប្រុសដើរចេញមកហ្នឹងអាចថាគាត់ គាត់ មើល ឃើញវិញ្ញាណដើរពីក្រោយអីចឹងហើយ គាត់អញ្ចឹងគាត់ឆ្ងល់គាត់ឆ្ងល់ហើយបានបានមកអាចចឹងមកចោលហើយបានគាត់មកមកពូហ្វីប្រាប់អាចនឹងប្រាប់ថា គាត់ តួប្រុសតួប្រុសហ្នឹងអាចមានអីមានអីចឹងទៅ ហ្នឹងហើយ តែអាហ្នឹងយើងអត់ដឹងទេតែមើលដល់ភាគ2មកយើងដឹងកាន់តែច្បាស់ ហ្នឹងហើយ ចុះយើងក៏ ទស្សនិកជន សូម្បីតែវិញ្ញាណក៏ដោយមិនដឹងគាត់មកពីណាហាត់បានគាត់មកនៅផ្ទះជួលហ្នឹងហើយនៅតែពីពេលណា ហ្នឹងហ្នឹងហ្នឹងយល់គឺចម្ងល់មានច្រើនមែនតើ អញ្ចឹងបើចង់បាត់ចម្ងល់នេះរងចាំទស្សនាមើលវគ្គ2ទាំងអស់គ្នាតាលាដឹងតែ វគ្គ2នឹងបង្ហាញអ្នកទាំងអស់គ្នា ស៊ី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 វគ្គមួយលំលំទេវគ្គ តែ 2 តែមិញព្រឺសបល់អត់មានមានធ្វើព្រឺព្រឺមែនតើព្រឺដល់ក្បាលនេះ តែមិញខុសបច្ចេកទេសហ្នឹងវាមែនតើមែន ព្រឺមែនតើអត់ដឹងទេមែនតើពេលនេះចាំមិនព្រឺមែនតើណា ចូលដល់សំណួរហ្នឹង អើ ចូលដល់សំណួរតា កាត់ដល់នោះ តាសំណួរទី1សួរតែប្រាប់នេះចំណាប់នៅក្នុងរឿងហ្នឹងមិនដែរបើនិយាយពីរ៉េពី1ដល់10ឲ្យមែនហើយចំណាប់នៅក្នុងរឿងក្នុងហ្នឹងទៀតមក OK ឥឡូវខ្ញុំសុំ rate មុនពី1ដល់10ខ្ញុំឲ្យ8 OK and ចំណាប់អារម្មណ៍អ្នកដែលបានសម្ដែងថតនៅក្នុងរឿងហ្នឹងហ្មងអឺរឿងហ្នឹងវាអាចថារៀងលាក់ច្រើនហើយវានឹងមានភាគ2ដើម្បី release អញ្ចឹងវគ្គ1នេះអាចថាវាអត់សូវអឺតាក់ទាញសម្រាប់ខ្ញុំអានេះពីខ្ញុំទៅតែបើវគ្គ2 I think maybe វា release មកអស់ហ្នឹងទៅអូមកអ្នកទស្សនាគេមានអារម្មណ៍ថាអូរឿងហ្នឹងវាដើមចងវាមកអញ្ចឹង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 ណា Yes, and it for me. OK បងត្រី អឺបើខ្ញុំខ្ញុំឲ្យ8កន្លះ 8កន្លះទៀត អាចបានលើសអត់ចង់អត់សូវចិត្តលើសណាគេចង់លើសណាគេ តែប្រហែលជាអត់លើស ដោយ មក សារ ទៅ រឿងមើលទៅអឺបើតាតាមតាមពី scene មកដំបូងមកវាប្រតិកលាគ្នាល្អគាត់ថាដូចគាត់និយាយចឹងអាចុងក្រោយហ្នឹងវាបង្ហាញឲ្យយើងមានចងល់ដែលយើងថាអឺមិនបានត្រូវចប់ប៉ុណ្ណឹងប៉ុន្តែគាត់ថាចេញមកបញ្ជាក់ឲ្យឃើញថានឹងមានវគ្គ2អីចឹងអឺដូចគាត់និយាយចឹងចឹងបើសិនជា release វគ្គ2មកយើងនឹងដឹងសាច់រឿង full វាអាចនឹងយើងឡើងឆ្ងល់ទៅយើងអាចនឹងយកសាច់រឿងនឹងជាងហ្នឹង បើសម្រាប់ខ្ញុំការ rate ខ្ញុំអត់តែទេឲ្យតែដល់គ្នាអ្នករត់ចោះតែបើញ៉ាំអារម្មណ៍ខ្ញុំមានញ៉ាំអារម្មណ៍វាអាចជាបានថារឿងនេះវាវាវាអាចមានសង្គមពិតជាក់ស្ដែងពិតមែនហេតុអីព្រោះបច្ចុប្បន្នពីច្រើនបន្ទប់ដែលមានលេខ404អីចឹង440គុតអីចឹងអត់តែមានលេខ4អីចឹងវាអាចនឹងមានច្រើនព្រោះវាជាលេខមួយដែលថាបើបើតាមការខ្ញុំស្ដាប់ពីក្រៅពីអីមកតាមគេនិយាយអីមកលេខហ្នឹងគឺលេខលេខស្លាប់វាអត់ល្អហ្មងលេខហ្នឹងលេខ4លេខ4ហ្នឹងគឺអត់សូវល្អហ្មងពីច្រើនពីច្រើនបើកន្ទប់ទស្សនៈអីបើលេខហ្នឹងវាវាថាវាមិនទឹកអស់ទេគ្រាន់ថាវាអាចនឹងមិនល្អច្រើនព្រោះលេខហ្នឹងវាអត់ល្អអញ្ចឹងវាអាចនឹងមានសង្គមយើងចាក់ស្អែកអាចមានព្រោះអារឿងវិញ្ញាណនេះមួយមិនខ្ញុំជំរុញឲ្យអ្នកទាំងអស់គ្នាថាដាច់ខាតត្រូវតែជឿដាច់ខាតតែអត់ទេជឿបើបើបើយើងជួបចេះស្អែកនឹងយើងជឿហើយយើងជឿអាចបកាច់បានតែបើមិនជឿ ចារណយាន មិនជឿយើងអាហ្នឹងតែយើងកុំប្រមាថកុំអីទៅជឿជឿបើមិនជឿកុំតែប្រមាថយើងអាចជឿដល់យើងគិតថាវាពិតវាមិនពិតអាហ្នឹងតាមយើងហ្នឹងចឹងខ្ញុំមានតែប៉ុណ្្នឹង ទៅតែនិយាយអស់ហើយខ្ញុំបាច់និយាយបានទេ ហ្នឹង និយាយមកបងវិ នេះ ញ្ញាណ ជាគោយ៉ាងលោមាន OK តែអីធ្វើអី សំណួរខ្ញុំជាវិញ្ញាណផ្ទាល់ខ្ញុំអត់ដែលឃើញទេតែអាចណាត់អាចជួបមិញជាក់ស្ដែងអញ្ចឹងគឺរួមអី តែចូលដល់សំណួរទី2មកអឺហេតុអីបានជាតួអង្គដែលហ្នឹងគាត់យល់សប្តិឃើញអញ្ចឹងរហូតដដែលដដែលតាំងពីយប់ដំបូងមក តោះអូនស្រីបកស្រាយហេតុអី បើសម្រាប់ខ្ញុំផ្ទាល់បើតាមដែលមើលទៅចង់និយាយថាដូចបងគាត់និយាយមុនហ្នឹងចឹងថាបន្ទប់ហ្នឹងបើតាមយើងមើលសាច់រឿងហ្នឹងវាអាចនឹងមានវិញ្ញាណហ្នឹងនៅក្នុងហ្នឹងយូរហើយអញ្ចឹងវិញ្ញាណហ្នឹងអាចនឹងរកអ្នកស្នងដើម្បីឲ្យគាត់បានទៅចាប់កំណើតថ្មីអីចឹងទៅហើយឲ្យបងប្រុសដែរហ្នឹងគាត់នៅនឹងម្ដងអីចឹងទៅបានវានាំឲ្យទៅអីចឹងអាហ្នឹងបើតាមដែលខ្ញុំគិតពួកអីមើលតាមសាច់រឿងហ្នឹងទៅខ្មោចហ្នឹងនាំមកដែតហ្នឹងឲ្យទៅស្លាប់មកហើយបានបាននេះបានទូរស័ព្ទម៉ាក់គាត់អីឬសេរីម៉ាក់គាត់អីបានគាត់ភ្ញាក់ខ្លួនមកវិញអញ្ចឹងបើសិនជាអត់មានម៉ាក់គាត់និយាយអីទៅអាហ្នឹងប្រហែលជាអាចនឹងគាត់ទៅ បាយបាយបើ គាត់ហើយ ហេមួយសំណួរទៀតនៅសល់ពីរសំណួរទៀតអញ្ចឹងមកសំណួរហ្នឹងសួរតតង់ហើយតែមកផ្នែកខ្មៅរហូតអញ្ចឹង អឺចុះបើមនុស្សអត់បានដេកអត់បានដេកនិយាយអត់បានដេកហើយយើងដឹងថាបន្ទប់ហ្នឹងវាមានហើយអញ្ចឹងវាមិនខ្ញុំអត់ដឹងថាភាគពីរបែបមិនទេប៉ុន្តែវាមិនលេងតែអ្នកជួលណាម្ចាស់ផ្ទះក៏វាលេងដែរអត់ឃើញអត់ឃើញណាណាកន្លែងមួយស៊ីនមួយឃើញអាតុងនិយាយថាអាហ្នឹងគ្រាន់តង់ទី1អញ្ចឹងអាតុងហ្នឹងដឹងថាបន្ទប់ហ្នឹងវាមានចេះវាធ្លាប់មកលេងតុងដែរអញ្ចឹងអត់បានដេកមើលតែភ្នែកហ្នឹង ចង់បានន័យថាមនុស្សអត់ល្អដឹងថាបន្ទប់ហ្នឹងមានហើយជួយ ថាអញ្ចឹងធ្វើម៉េចយើងជាក្មួយទេណាយើងយើងមិនម្ចាស់ទេយើងជាក្មួយអញ្ចឹងទៅតាមមីងហី មានឲ្យជួជួ ទេខ្ញុំខ្លាចដូចចម្រៀងគេច្រៀងឯងយប់ស្ងាត់នៅផ្ទះព្រមចេញរកស៊ីព្រោះចេញរកស៊ីទេ តែបងបងអានេះបងបងបើបងគិតណាតាមក្រមវិជ្ជាជីវៈអ្នករស់នៅជួលផ្ទះឲ្យគេអញ្ចឹងណានេះវិជ្ជាជីវៈតែគួរតែយល់ហងបើសិនជាបន្ទប់ហ្នឹងនៅអត់កើតហើយហេតុអីក៏បើកឲ្យគេទៅនៅទៀតសិនជាអញ្ចឹងណា គួរធ្វើកិច្ចពីគួរទៅឲ្យគេទៅ មានអទឹកចិត្តជាមនុស្សខ្លះ មនុស្សធម៌ដឹងតែថ្ងៃហ្នឹងនៅមិនកើតហើយហេតុអីក៏បើកឲ្យគេទៅនៅ ឬអត់ឃើញអត់ឃើញបិទជន់ហងសុយ ប្រោះគុំនៅហើយមក អត់ឃើញជន់ហងសុយខ្ញុំប៉ុណ្ណា ហ នេះ ងសុយហើយតែតត់ជាប់ទេ ឃើញមកអិនដឹងដឹង ហើយណាអត់ទេបងបងធ្លាប់មាន case មួយដែរប៉ុន្តែអឺបន្ទប់ហ្នឹងគឺដឹងតែមានគឺគេវាយក្តារខ្វែងបិទយកហ្មងអត់ឲ្យណាគេឡើងទៅជាន់ហ្នឹងហើយក៏ចូលជួបបន្ទប់ហ្នឹងទៀតប៉ុន្តែ case ដែលរឿងឯងនេះដូចជារឿង ហឺអាហ្នឹង មនុស្សធម៌ និយាយថា តែ ខ្មោច មានទេឲ្យជួទៅទៀតអើយ ខ្មោចខ្មោចលោកគាត់មួយគាត់អត់សុខចិត្តទេឲ្យលោកដូចគេដែរ ឲ្យលោកឲ្យលោកអាអ្នកទៅនៅដែរ មិនបាច់បានឡទាំងអស់គ្នាមែន ចាំចែកតែស្គាល់ដឹងដូចជាទាំងអស់គ្នាមែន ពេកខ្លាច លងលងតែម្នាក់ឯងមិនកើត OK OK លងទៅអញ្ចឹងមើលវគ្គ2វាអាចរឿងច្រើនហាត់ដឹង តាពេលពេចចុងក្រោយទៅដល់អ្នកមើលហើយកុំភ្លេចចាស់ sponsor យើងផង អា OK តាពាក្យពេចន៍អានដល់ចូល ចាស់ចង់ក្រោយខ្ញុំអត់មានអីច្រើនទេមានតែអរគុណដល់អ្នកនរគ្នាដែលបានទស្សនារឿងបន្ទប់404ហ្នឹងហើយកុំភ្លេចនៅទស្សនាវគ្គ2ធានាដឹងថាខ្ញុំមាននិយាយថាល្អមើលព្រោះវគ្គ2វាអាចសម្រាយច្រើនជាងហ្នឹងឲ្យយើងយល់កាន់តែច្រើនជាងហ្នឹង វគ្គ1ចងវគ្គ វគ្គ1វគ្គ1គ្រាន់តែប្រហើបតិចថាលងលងហើយវគ្គ2វាទៅវគ្គ2គេដឹងដឹងតែអែហ្មងតួស្រី អែហ្មង បាក់ទេ ទឹកចលុចអែហ្មងសុំព្រមជេម មើលចាំមើលមើលថាល្អ សុំ5វិញថែមទៀត ហើយក៏សូមអរគុណដល់ sponsor របស់យើង ម្ចាស់ sponsor របស់យើងមានដូចជា ចន្ទទីមកផង តានតារានឈប់មួយមួយសិន ហើយរបស់ខ្ញុំចិត្តអើយ អា sponsor ថែមមក អានេះអានេះអានេះចបុមកប៉ែ File មកពី company UNT មានហត់តែក្លិនណាឈ្ងុយទៅមកថ្ងៃទៅមកកក់សក់ ខ្ញុំកក់ហើយដល់ពេលខ្ញុំដើរក្រៅចឹងទៅមានមកមានអ្នកខ្លះតាមសួរអូសក់បដិងក៏អូបមែនអីចឹង អឺ confident ម្ដងអូខេម្ចាស់ sponsor ទី2គឺ សង្សារតាមផាត់ អីយ៉ាបលាំងចន្ទី តាតាអីមានកម្លាំងព្រឹងហ្មងយីមែន អឺហឹមឆ្ងាញ់ហ្មងអានអរគុណមែនតើសម្រាប់អឺពីខាងបលាំងចន្ទីសម្រាប់ការ sponsor នៅក្នុងរឿង404នេះ ហងនេះតាបាត់អីខ្ញុំឯណា ណាបងអូខេ នេះស្បូបតន អោះអស់ហើយ អូខេយើងខ្លីៗប្រាប់មុនណាបង អត់ព្រមមានតនហើយដឹងហើយ យើងកក់ មានតែជាចុងក្រោយមានតែពីអរគុណសម្រាប់អ្នកទាំងអស់គ្នាហើយបើចង់ដឹងសាច់រឿងច្បាស់មានតែតាមដានវគ្គ2ទៅហើយដូចជាសាច់រឿងនេះបើមានកំហុសខុសឆ្គងឬក៏អត់យល់ត្រង់ណានឹងសូមឲ្យខាងយើងខាងតែភ័យទោសផងហើយដូចបានបញ្ជាក់ពីមុនមកអញ្ចឹងសាច់រឿងនេះយើងលាក់ច្រើនអញ្ចឹងអ្នកខ្លះក៏គាត់មើលអាចយល់ដឹងខ្លះគាត់អាចសង្ខេបអាចកាត់យល់ខ្លះអ្នកខ្លះទៅក៏គាត់អត់ទាន់និយាយថាអត់ទាន់ចាប់ឲ្យស៊ីជម្រៅបានទេអញ្ចឹងបើចង់ដឹងច្បាស់យើងចាំមើលវគ្គ2ទាំងអស់គ្នា តាមទស្សនា វគ្គ2នឹងបង្ហាញអ្នកទាំងអស់គ្នាថាហេតុអីបានមានរឿងបានដឹងមកអញ្ចឹងអរគុណច្រើនបាយបាយ ខ្ញុំមកជម្រាបលា